តែបើសិនជាអត់ចង់ឲ្យវាបុកទេបងប្អូនកាច់មកកន្លែងនេះមកគឺវាវិលសុទ្ធស្វាគមន៍ពុកម៉ែបងប្អូនមកកាន់ Page Jet Ever Cambodia យើងខ្ញុំសាជាថ្មីបាទឥឡូវនេះអ្វីដែលជាតម្រូវការរបស់បងជាងជាងទាំងអស់គ្នាដែលជាជាងអាជីពបាទដោយសារវីដេអូមុនខ្ញុំបានធ្វើរួចហើយនៅ motor ស្វានប្រើលក្ខណៈគ្រួសារ ស្វានបុកនិងអត់បុកបានជាប្រភេទខ្នាតទូច10លីចុះឥឡូវនេះយើងមកមើលខ្នាតអាជីវកម្មវិញម្ដងបាទអញ្ចឹងខ្នាតអាជីវកម្មនេះគឺវាដាក់ផ្លែបានធំបាទនៅលើនេះគេដាក់អក្សរ Jet Ever ធំធំនៅលើប្រអប់តែម្ដងគឺផុសបាទស្អាតមែនតើឥឡូវយើងមកមើលទាំងអស់គ្នាបាទ Jet Ever មិនផ្លិចទេនៅសភៅណែនាំបាទសភៅណែនាំមុននឹងបងប្អូនយកទៅប្រើប្រាស់គឺមាន spec មានអីនៅលើហ្នឹងទាំងអស់អញ្ចឹងយើងឃើញថាតួ motor វាធំជាងអឺ motor ដែលខាងខ្ញុំ review កាលពីលើកមុនបាទថ្មក៏ធំជាងជាប្រភេទ3មីលីអាំពែបាទនេះបងប្អូនឃើញទេគេដាក់នៅលើនេះ3មីលីអាំពែហើយប្រភេទលីជុំដូចគ្នាបាទកាន់ភ្លើងបានយូរណាស់ ពួកនេះប្រើយូរម៉ោងបាទចន្លោះពី3ម៉ោងទៅបាទហើយមិនភ្លេចទេជាមួយនឹងឆ្នាំងសាកល្បឿនលឿនមួយផងដែរបាទតួម៉ូទ័រគឺស្រាលទេបាទសម្រាប់អឺជាងក៏ប្រើបានសម្រាប់យើងប្រើលក្ខណៈគ្រួសារនៅផ្ទះក៏យើងប្រើបានដូចគ្នាដែរតែគ្រាន់តែថាអានេះវាខ្នាតធំជាងអាមុនមុនបន្តិចបាទអញ្ចឹងយើងមកមើលពី function វាទាំងអស់គ្នាបាទ មុខងារវាគឺដាក់នៅលើនេះបើសិនជាបងប្អូនចង់ស្វានតទេបងប្អូនកាច់មកកន្លែងនេះមកកន្លែងនេះមកគឺវាបានន័យថា motor តួ motor ហ្នឹងវិលសុទ្ធអត់មានបុកទេអញ្ចឹងបើសិនជាពុកម៉ែបងប្អូនចង់ឲ្យវាបុកផងវាស្វានផងបងប្អូនត្រូវកាច់មកកន្លែងនេះអញ្ចឹងបើសិនជាបងប្អូនចង់ឲ្យវាបុកសុទ្ធឧទាហរណ៍ថាយើងឈូសការ៉ូជញ្ជាំងឬក៏ការ៉ូបាតអីយើងអាចកាច់មកកន្លែងញញួរនេះគឺមុខងារវាបុកសុទ្ធតែម្ដងបាទ បងប្អូនឃើញក្បាលនេះវាអត់វិលទេមានន័យថាវារំញ័រវាបុកសុទ្ធតែបើសិនជាខ្ញុំកាច់មកខាងនេះមានន័យថាវាវិលផងវាបុកផងឃើញក្បាលនេះវិលទេបាទនេះបាទនេះវិលមុននេះវាអត់វិលទេណាបាទតែបើសិនជាអត់ចង់ឲ្យវាបុកទេបងប្អូនកាច់មកកន្លែងនេះមកគឺវាវិលសុទ្ធវាអត់មានបុកទេគឺវាវិលតែម្ដងអាចស្វានដែកស្វានឈើក៏បានដែរបាទអញ្ចឹង promotion 30%គឺយើងនៅតែបន្តបាទហើយក៏ចិត្តចប់ដែរបងប្អូនរស់រាន់ឡើងដាច់ខែនេះគឺចប់ហើយ promotion 30%នេះគឺលែងមានហើយបាទពុកម៉ែបងប្អូនដែលមានតម្រូវការសូមតាក់ទងមកលឿនបាទសូមអរគុណ។